នៅទីបំផុតបើកទម្លាយពាក្យសារភាពរបស់ខម៉ាន់កំភ្លើងដែលបានសារភាពថាខ្លួនមានចេតនាចង់សម្លាប់លោកស៊ុនស៊ូអាបេចោលតែម្ដងពរោះតែរឿងមួយនេះសវាកុមប្រេមតវល់មកកាន់នីតិព័រមៀនជីវិតនិងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page @minstanda នៅពេលមុននេះប៉ូលីសជប៉ុននៅថ្ងៃទី8ខែកក្កដាឆ្នាំ2022បានប្រកបានប្រាប់ក្រុមអ្នកស៊ើបអង្កេតថាជនសងសាយបានសារភាពថាខ្លួនមិនពេញចិត្តចំពោះលោក AB បាស៊ិនស៊ូនិងមានចេតនាចង់សម្ឡាប់អតីតនាយករដ្ឋមន្ត្រីជប៉ុនរូបនេះចោលឲ្យបាត់ពីផែនដីតែម្ដងនេះបាទតាមការចុបផ្សាយរបស់ទូរទស្សន៍ NHK ធ្វើការចុបផ្សាយបន្ទាប់ពីលោកស៊ិនស៊ូ AB អត ban so da ីតៈនាយករដ្ឋមន្ត្រីជប៉ុនត្រូវបានបាញ់ប៉ូលីសបានចាប់ខ្លួនជនសងសាយមួយរូបប្រភពអ្នកសើបអង្កេតបានប្រាប់ទូរទស្សន៍ NHK ថាកំភ្លើងដែលត្រូវបានដកហូតនៅកន្លែងកើតហេតុតំណងជាត្រូវបានផលិតដោយដៃមនុស្សផ្ទាល់ទន្ទឹមនោះប៉ូលីសជប៉ុនបានប្រាប់ក្រមអ្នកសើបអង្កេតថាជនសងសាយដែលមានវ័យ41ឆ្នាំនិងរស់នៅតំបន់ Naraha បានសារភាពថាខ្លួនមិនពេញចិត្ត នឹងចង់សំឡាប់អតីតនាយករដ្ឋមន្ត្រីជប៉ុនស៊ុនស៊ូអាបេចោលមិនតែប៉ុណ្ណោះទូរទស្សន៍ដតៃលបានដកស្រង់ប្រភពពីกระทรวงការពាជាតិជប៉ុនបានចាប់សាយថាជនសរសាយដែលមានឈ្មោះថាយ៉ាម៉ាហ្កាបាមីអន្តិតស៊ូយ៉ាធ្លាប់ធ្វើការនៅកម្លាំងសវាយការពាជាងទឹកក្នុងរយៈពេល3ឆ្នាំរហូតដល់អំឡុងឆ្នាំ2005បន្ទាប់ពីការបាញ់ប្រហារខាងលើ រដ្ឋាភិបាលជប៉ុនបានតកល់តោសនឹងចាត់ទុកការបាញ់ប្រហារនោះជាសកម្មភាពមិនអាចទទួលយកបាននោះទេប្រធានលេខាធិការគណៈរដ្ឋមន្ត្រីជប៉ុនលោក Matsuno Hirokazu បានសង្កត់ធ្ងន់ធ្ងរថារដ្ឋាភិបាលជប៉ុននឹងចាត់វិធានការគ្រប់បែបយ៉ាងដើម្បីដោះស្រាយស្ថានភាពដ៏លំបាកមួយនេះ ចំណាយនាយករដ្ឋមន្ត្រីជប៉ុនវិញបានអះអាងថាលោក AB កម្ពុជាស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរបំផុតអាចនឹងបាត់បង់ជីវិតផងប្រមុខរដ្ឋាភិបាលជប៉ុនដដែលរូបនេះបានចាត់ទុកកាវីប្រហានោះជាសកម្មភាពគួរឲ្យស្អប់ខ្ពើមជាទីបំផុតមិនខុសពីប្រធានលេខាធិការគណៈរដ្ឋមន្ត្រីជប៉ុនឡើយលោកនាយករដ្ឋមន្ត្រីបាជប៉ុនបានថ្លែងថាវាពិតជាសំខាន់ណាស់ដាល់រដ្ឋាភិបាលជប៉ុនត្រូវតែຈັດវិធានការ គ្រប់បែបយ៉ាងដើម្បីស្រោះបាទដើម្បីស្រោចស្រង់ដឹកដោះស្រោចបែបហ្នឹងអញ្ចឹងតេតតងទៅនឹងព័ត៌មានដែល admin standard ទទួលបានគឺលោកសុនស៊ូអាបេនេះបន្ទាប់ពីត្រូវបានកំបានកំភ្លើងបាញ់ប្រហារចំនួន3គ្រាប់ហើយលោកសុនស៊ូអាបេហ្នឹងក៏មានបាទការនៅព្រៃមាត់កៀងបេះដងទៀតផងបាទគឺមានការកៀងបេះដងទៀតផងអញ្ចឹងតេតតងទៅនឹង បញ្ហាសុខភាពរបស់លោកស៊ុនស៊ូអបេនេះគឺលំបាកណាស់បាទលំបាកណាស់អញ្ចឹងក្នុងនាមខ្ញុំជាប្រជាពលរដ្ឋមួយរូបប្រជាពលរដ្ឋកម្ពុជាមួយរូបខ្ញុំសូមបួងសួងបាទដល់វត្ថុស័ក្តិសិទ្ធឲ្យជួយលោកស៊ុនស៊ូអបេផងបាទឲ្យលោកស៊ុនស៊ូអបេមានជីវិតបន្តតទៅទៀតនរណាតែលោកស៊ុនស៊ូអបេនេះគឺជួយកម្ពុជាច្រើនណាស់ព្រៃមាត់ណាស់បាទហើយគាត់ក៏ជានាយករដ្ឋមន្ត្រីជប៉ុនដែរលោកឈៀងគីដែរជប៉ុនធ្លាប់ធ្លាប់មាន ណេធ្លាប់មានអញ្ចឹងលោកស៊ុនស៊ូអបេនេះគឺគេឆ្លងច្រាសណាស់បានបណ្ដាប្រទេសនៅតំបន់អាស៊ីអាស៊ីគឺគេឆ្លងបានលោកស៊ុនស៊ូអបេណាស់នេះគឺជាការប៉ិនបាទនេះគឺជាការប៉ិនអញ្ចឹងតាតងតនឹងប program នេះបងប្អូនចូលរួមបញ្ចេញមតិយោបល់បាទម្នាក់មួយផងជាចុងក្រោយបាទសូមជម្រាបលា